ការចូលព្រះភាសានេះនៅក្នុងច្បាប់ពុទ្ធសាសនាហៅថាចំណាំព្រះភាសាឬការចាំព្រះភាសានោះនៅក្នុងបត្រៃបិដកលេខ7ក្បាលទី7ទំព័រទី1ត្រង់វស្សោបណាយិកាខន្ធកៈនឹងលោកបានបញ្ជាក់ថាហេតុនៃការចូលកាន់ព្រះភាសាឬចាំព្រះភាសានេះគឺមានទំនងតាំងពីបឋមពោធិកាលកាលនោះព្រះអង្គលោកក៏ចាំភាសាទី1នៅវត្តវេលវ័នក្រុងរាជគ្រឹះដែលបើយើងមើលតាមផែនទីនោះនៅខាងលិចភាគខាងជើងនៃទីក្រុងរាជគ្រឹះពេលដែលរដូវព្រះវស្សាមកដល់ភិក្ខុសង្ឃតែងតែស្កាត់ស្វែងទៅរកព្រះពុទ្ធអង្គនឹងលោកគួងនៅទីកន្លែងណាទៅធ្វើការគោរពប្រណិប័តថ្វាយនមស្ការបូជាវន្ទាចំពោះគ្រូដើម្បីចូលព្រះវស្សាហើយសម័យកាលពុទ្ធកាលនោះមិនមែនកាន់ព្រះវស្សានឹងជាមួយគ្នាកន្លែងទេដោយសារអីដោយសារពេលនោះគឺពុំទាន់មានទីអវះវត្តច្រើនជួនកាលព្រះអង្គខ្លះក៏លោកពាត់សីមាណាពាត់សីមាហ្នឹងនៅក្រោមដើមឈើនៅអារម្មថានានានៅគុហាឬក៏នៅកន្លែងណាមួយដែលសមរម្យពេលដែលចាំព្រះភាសានោះតែព្រះអង្គលោកមិនបានកំណត់ថាឲ្យភិក្ខុសង្ឃតែបានចាំព្រះភាសាទេពេលដែលរដូវភ្លៀងធ្លាក់មកដល់ពីខោសងកាន់តែច្រើនអញ្ចឹងការដែលទំនាក់ទំនងរស់នៅក្នុងសង្គមវាត្រូវការចេញចូលពីភូមិមួយទៅភូមិមួយដើរកាត់ឆ្លងសន្ទូងឆ្លងសណាបឆ្លងអីគេអ្នកស្រុកអញ្ចឹងទៅអ្នកស្រុកក៏រិះគន់ថាពីខោជាសាមណសក្ជបុត្រនឹងបានជន់សន្ទូងជន់ដំណាំផ្សេងៗជាច្រើនហើយมันមានការហាមឃាត់តែឡែកសัตว์ស្លាប់មួយចំនួនពេលរដូវភ្លៀងនេះវាបានសងំនៅក្នុងសម្បុកដើម្បីជៀសវាងការប៉ះតកិច្ចនៅភ្លៀងផងហើយប៉ះពាល់នៅដំណាំផ្សេងៗផងកើតរឿងនៃការកំណត់ចាំភាសាហើយត្រូវមានបញ្ហាជាច្រើនជុំវិញការចាំភាសានេះអញ្ចឹងវិខោខ្លះក៏ព្រះអង្គមិនកំណត់ថាចាំភាសាប្រមាណទេនៅក្នុងបីដកហ្នឹងក៏លោកបានបង្ហាញដែរថាអង្គខ្លះក៏ចូលទៅមួយអាទិត្យពីរអាទិត្យអញ្ចឹងទៅអីទៅតាមទៅបានព្រះអង្គកំណត់ថាចូលការចាំប្រសាគឺ3ខែក្នុងវស្សានរដូវបានន័យថារដូវភ្លៀងពេលណាដែលមានចូលព្រះវស្សាត្រូវតែមានទៀននៅក្នុងព្រះវស្សាដែរដោយសារតែញាតិញោមហ្នឹងគឺជាអ្នកទំនុកបម្រុងជាអ្នកឲ្យនៅទៀនហ្នឹងមានតាំងពីអង្គមានតាំងពីគ្រឿងចង្ហាន់ហ្នឹងសពបែបសពយ៉ាងទាំងអស់យកមកវេប្រគេនដល់ព្រះសង្ឃបវរណានៅក្នុងកិច្ចចូលព្រះវស្សានៅក្នុងទៀនព្រះវស្សាហ្នឹងមានតាំងទៀនញោមខ្លះហ្នឹងមានតាំងពីប្រេងទៅទៀត
ខែហ្នឹងខ្ញុំឃើញតាំងពីអ្នកអំពេញទាំងអីមកទាំងអស់ទាំងទៀនប្រសាអង្គប្របីទាំងធូកទឹកត្រីទឹកស្អ៊ីសាច់ពៅមកឲ្យដល់ពេលលើប្រគេនលោកនេះថាលោកដល់ពេលឃើញច្រើនបបោអញ្ចឹងទៅច្រើនក្នុងវត្តនេះថាមានគ្រប់ប្រដាប់អញ្ចឹងទៅលោកក្នុងចូលប្រសានេះលោកអត់មានចេតនាទៀតទេមានបានសហានហ្នឹងឆាន់ពេលនៅសម័យមុនអត់មានទៀនគេប្រើជាចន្លោះទៀតណាបងក៏មានចូលមកប្រគេនដល់ព្រះសង្ឃដែរហេតុអីបានជាញាតិញោមទាំងអស់ហ្នឹងនិយមប្រគេននៅទៀនព្រះវស្សាគឺជាប្រទីបមួយសម្រាប់អុជបំភ្លឺដល់ព្រះសង្ឃលោកឡើងនមស្ការផងចំណុចទី1ចំណុចទី2ទៀតសម្រាប់ព្រះសង្ឃលោកអុជសិក្សារៀនសូត្រនៅព្រះធម៌ជាជាតិយើងទោះបីមានកមួនតិចឬច្រើននៅឯផ្ទះនោះទេហើយយើងប្រមូលគ្នាតាមជើងវត្តយកមកប្រគេនប្រសង់ដើម្បីរួមគ្នាទៅដាក់ថ្ងៃចាក់ឲ្យចំនិតិកណ្ដាលភូមិឬកណ្ដាលជើងវត្តណាមួយសត្វហើយក៏ដង្ហែពីនោះមកប្រគេនប្រសង់ទៀតហើយបច្ចុប្បន្ននេះគូក៏បីធ្វើដូចនឹងខ្ញុំជំនឿពុទ្ធធម៌ប្រសង់ហ្នឹងដើម្បីឲ្យលោករៀនសូត្រដើម្បីឲ្យបានទៅមុខតទៅទៀតចង់បានបុណ្យចង់បានកុសលអញ្ចឹងទៅដូចរាល់ថ្ងៃអញ្ចឹងខំធ្វើបុណ្យធ្វើទានហ្នឹងដើម្បីចង់បានសុខបានសប្បាយអញ្ចឹងទៅយើងមានទីធ្វើអញ្ចឹងបានទីគុំគ្នាពេលហ្នឹងធ្វើចូលគ្នាទាំងអស់ប្រគេនទៅប្រសង់ទៅគួរជឿថាទី1ផ្ញើទាននឹងអ្នកមានសិលគឺបានអានសងដល់ខ្លួនឯងផងឧទ្ទិសបុណ្យហ្នឹងអានសងហ្នឹងឲ្យដល់អ្នកដែលស្លាប់ទៅនោះឲ្យគាត់ទទួលអានសងផងនៅក្នុងត្រៃបិដកលោកបានសម្ដែងដែរឬហ្នឹងអ្នកមើលទៅ
អាសមោជឿចូលភាសាហ្នឹងគឺមានរក្សាសិលសមាធិបញ្ញាជាកតបកិច្ចរបស់អ្នកបួសដើម្បីដុតបងរិយកៈតោសៈមោហៈនៅក្នុងអដៅភាសានេះតាមធម្មនីតិក្រិតដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ដាក់ចុះប្រគេនដល់ព្រះសង្ឃគ្រប់អង្គទាំងអស់សាគឺសម្អាតវត្តអារាមទី1គឺមានសមិជ្ជនៈវត្តបប្រតិបត្តិមុននឹងសោតវេនអាសនេនចក្រាលអាសនៈសោតតកាំងដងទឹកសមិជ្ជនៈបោះសម្អាតជ្រះកវេះបានពលសមិជ្ជនៈវត្តបានបណិបាតវត្តបណិបាតលើកទាំង13ប្រការរបស់បព្វជិតនឹងគឺថាក្នុងកិច្ចតដង13ត្រូវសមាទានក្នុងកិច្ចឧបោសថទាំង5ត្រូវយកមកសមាទានផ្នែកបព្វជិតនឹងបានគ្រប់ត្រៃមាស3ខែក៏បោះសัตว์នឹងក៏យកវត្តត្រេកអដើម្បីនឹងបានធ្វើទានជាមួយព្រះសង្ឃដែលបរិសុទ្ធបច្ចយោអធិរតោបច្ចយោអនន្តរោបច្ចយោសមណន្តរោបច្ចយោសានិយោបច្ចយោបរិភពថេរបណ្ឌិតអង្គចាំភាសាបំពេញគុណធម៌សូត្រធម៌រៀនធម៌តែពេលព្រឹកមានភារកិច្ចអាចជួយបានបាទហើយរដូវភ្លៀងនឹងគឺជារដូវចាំបាច់បំផុតសម្រាប់កូនឈើលូតលាស់អញ្ចឹងបើលោកអាចទៅជួយបានចូលរួមដាំកូនឈើទៅចូលរួមស្អីសពបែបយ៉ាងទៅជាការរួមចំណែកអភិវឌ្ឍជាតិទាំងមូលដូចយើង